តែធ្វើផ្ទះឲ្យអតិជនដែលពួកគាត់កំពុងតវ៉ាឬក៏ទី2ក្រុមហ៊ុនរបស់លោកលេខវត្រាគួរតែត្រូវការបាទមកទិញដល់ត្រូវការត្រូវការប្រាក់ជាដល់ទៅអតិជនបាទសូមបងប្អូនប្រិមត្តសាជាបាត់នៅខែខាងក្រោយនេះបាទ ជាគេបាទបានជ្រាបជាព័ត៌មានវិញបាទអានេះច្រើនក្នុងបែបជាអបាននៅក្នុងឋានៈ20ខែឡើងឆ្នាំ2024បាទមួយអតិជនលោកបន្តជាការទាមទារតវ៉ាបាទជាបន្តបន្ទាប់កន្លងមកមានការតវ៉ាផ្ទុះថ្ងៃមុនភាសាហើយបាទដែលឡែកកម្ពុជាយើងដែលថ្ងៃនេះផងដែរគឺជាថ្ងៃដែល នៅប្រទេសម៉ាឡេស៊ីបាទប្រធានាធិបតីសហរដ្ឋអាមេរិកលោកកំពុងតែធ្វើការចុះហត្ថលេខានៅបាទបាទនៅក្នុងប្រទេសម៉ាឡេស៊ីមានកម្ពុជាថៃផងដែរប៉ុន្តែខណៈនៅខាងជ្រោយចង្វាក៏មានការការតវ៉ាបាទនេះគឺជាទស្សនវិជ្ជាណានិយាយលោកទស្សនវិជ្ជានេះបាទ ដល់ហើយដល់ហើយមិនកំពុងដល់ឡើងមើល និយាយខ្ញុំនិយាយណា អត់អីទេ ដល់រយៈពេល5ឆ្នាំ អីនេះ ការអស្រាយបញ្ហាហើយរហូតដល់ពេលនេះ ចប់ ក្នុងភាពយុត្តិធម៌ទទួលរងនូវភាពលំបាកនៅក្នុងការរស់នៅប្រចាំថ្ងៃសូមឲ្យអង្គការលេខវត្រាទៅមុខមកដោះស្រាយឲ្យយើងជាបន្ទាន់ដោយគ្មានលក្ខខណ្ឌ សូមគោរពបងប្អូនប្រិមិត្តទាំងអស់ទីគោរពជាទីស្រឡាញ់បាទគណៈពេលនេះក្រុមខាងយើងខ្ញុំបានលើកលើកថាព័ន្ធនៅរដ្ឋការតវ៉ា លេខវត្រាត្រូវតែចេញមុខ លេខវត្រាមិនឈើបោកខ្ញុំទេ លេខវត្រា 5ឆ្នាំចំណេះត្រឹមត្រូវសំណបសម្ដេចបងសម្ដេចជួយគ្នាដែលទៅរត់រួលសាលេងបាត់ដាក់នេះលោកបាត់ធ្វើមេធ្វើពាក្យដាក់បាច់បងខ្លួនឯងជាជនបាក់វេទនាដែលបើដែលបើលេងលេងបាត់តាពួកឯងនេះខ្ញុំមិនធ្វើចឹងទេខ្ញុំមិនចង់រំខានរាជរដ្ឋាភិបាលទេមកលេងបាត្រាភូតខកុហកប្រជាពលរដ្ឋខ្ញុំទាំងគ្នានេះខ្ញុំមានកំហឹងឈឺចាប់វេទនាថាបងបងគ្រួសារទាំងអស់គ្នាហើយអាចយុទ្ធធម៌កុំតាចេញមកមកម្រោះស្រាយឲ្យប្រជាពលរដ្ឋខ្ញុំទាំងអស់គ្នាមកកុំលាក់បុកគាត់ដល់ចឹងទៀតធ្វើអំពើអត់តែបោកប្រាស់រាជរដ្ឋាភិបាលទាំងអស់គ្នាបោកប្រាស់សារព័ត៌មានបោកប្រាស់តែប្រជាពលរដ្ឋគាត់ឲ្យតែថ្ងៃណាបាត្រាចេញមកមក5ឆ្នាំហើយ ល្មមហើយអត់ធ្វើផ្ទះទេបើគេនិយាយថាគេលៀបពណ៌មិនលៀបទេការពិតខ្ញុំហ៊ាននិយាយខ្ញុំហ៊ានធ្វើតែថ្ងៃណាសូមឲ្យសម្ដេចពុកសម្ដេចម៉ែទ្រង់ជាមលុបខ្ញុំជឿជាក់ហើយលើសម្ដេចពុកសម្ដេចនេះតែបាក់ខ្ញុំសង្ឃឹមថាសម្ដេចពុកនៅមកជួយនឹងសម្ដេចបបរនឹងរាជរដ្ឋាភិបាលនឹងក្រសួងដែនដីនគររូបនីតិកម្មសូមជួយមើលផងអូខ្ញុំមានទុកវេទនាណាស់គ្មានអ្នកណាគេទេមានតែរាជរដ្ឋាភិបាលយើងហើយដែល បម្រើប្រជាជនយើងទាំងអស់គ្នានេះខ្ញុំសូមអរគុណឲ្យសម្ដេចពុកសម្ដេចម៉ែក្រុមយើងរំលប់ដល់តិចដល់ប្រជាជនយើងទាំងអស់គ្នាគាត់មានសន្តិភាពប្រជាពលរដ្ឋក៏មានសន្តិភាពដែរបើប្រជា បើប្រជាពលរដ្ឋលំបាកតើរាជរដ្ឋាភិបាលមានការលំបាកដូចគ្នានឹងទេអញ្ចឹងហើយហេតុនេះហើយសូមសម្ដេចពុកមកជួយនិងសម្ដេចមហាធិបតីក្រុងជាមលុបនេះជួយបងប្អូនយើងទាំងអស់គ្នាសូមអរគុណថ្ងៃមកក៏សូមឲ្យរីករាយនិងអរគុណណាបងប្អូនសូមទោសការមានខាតខុសឆ្គងត្រង់កន្លែងណាខ្ញុំសូមការខន្តីអភ័យទោសទុកជាមុនដោយក្តីអនុគ្រោះទាំងអស់បាទខ្ញុំខ្ញុំជាពលរដ្ឋខ្ញុំមានការមានកំហឹងចេញពីបេះដូងការពិតពិត មិនសមណាលេខបត្រាយកលុយបងប្អូនខ្ញុំទេនេះជារូបថតដែលគាត់គាត់យកលុយយកលុយបងប្អូនខ្ញុំយកទៅអានេះអត់ដែរអញ្ចឹងវិញការទិញនឹងទិញរយៈពេល5ឆ្នាំ5ឆ្នាំហើយបងចង់សួរបងត្រឡប់ទៅវិញថាការទិញក្នុងទីតាំងមួយអាននឹងច្រែ100យើងខ្លះខំគេអាចសងលុយទៀតតែគេឲ្យបងប្អូនខ្ញុំឯងបងទិញបងលុយ4ម៉ឺនហើយឯកសារតាមទេបងណាត់ក៏មានបង បាទសូមបញ្ជាក់ផងដែរថាពាក់ព័ន្ធនឹងការតវ៉ារបស់ប្រជាពលរដ្ឋរាប់រយគ្រួសារនៅលើលើជាតិលេខ 6A បាទពាក់ព័ន្ធនឹងការសាងសង់ផ្ទះរបស់លោកអញ្ញាលេងបាត្រាបាទធ្វើឲ្យប្រជាពលរដ្ឋមានការផ្ទុះតវ៉ាគឺគាត់ទិញនឹងគាត់បញ្ជាក់ថារយៈពេល5ឆ្នាំហើយបងប្អូនបាទហើយនៅលើផ្លូវជាតិលេខ 6A ខណ្ឌជ្រោយចង្វារាជធានីភ្នំពេញផងដែរបាទ រយៈពេល5ឆ្នាំមកនេះពួកយើងមិនបានទទួលយុត្តិធម៌ទេពីលេខវត្រាលេខវត្រាផ្ទះខ្ញុំនៅឯណាលេខវត្រា គឺនេះណាគឺជាពលរដ្ឋណា5ឆ្នាំហ្នឹង លេខវត្រារំលងសេចក្តីទុកចិត្ត ពួកខ្ញុំជាជនរងគ្រោះអយុត្តិធម៌ណា អត់មានទេអត់មានទេអានេះយកមកឲ្យណាតំណាងលេខមកតាមមកដងផ្ទះកំផងមកដងដីកំផង រយៈពេល5ឆ្នាំលេខវត្រាធ្វើទុកបុកម្នេញប្រជាពលរដ្ឋលេខវត្រាមកពជាពេលដល់ណាទៀត បាទបាទមួយអាយើង លេខវត្រាផ្ដល់យុត្តិធម៌ឲ្យពួកយើងខ្ញុំផង ពួកខ្ញុំចង់ជួបលេខអន្តរា ហើយលេខទី1ទី1លេខមកតាមមកស្រ័យជាពលរដ្ឋយើងទី2 អន្តរាបានចាំខ្ញុំនឹងលេខអន្តរាពួកពេល5ឆ្នាំហើយ5ឆ្នាំហើយដែលចេញមកបន្តវ៉ា អូបងប្អូនប្រជាពលរដ្ឋចាប់ដើមផ្ទុះវ៉ាតវ៉ាខ្លាំងមែនទែនបងប្អូនបាទณពេលនេះប្រជាពលរដ្ឋលោកលោកសម្រាប់ចិត្តមកបិទផ្លូវតែម្ដងលើផ្លូវជាតិលេខ 6A បាទឥឡូវនេះគឺបងប្អូនប្រជាពលរដ្ឋចាប់ដើមធ្វើ